ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណសមាជិកសភាអាស៊ានថ្លែងថ្កោលទោសរដ្ឋាភិបាលលោកហ៊ុនសែនដែលប៉ុនប៉ងរួមលេខគណៈបកប្រឆាំងដោយចាត់ទុកចំណាត់ការបែបនេះថាជាការនាំឲ្យប្រទេសកម្ពុជាក្លាយទៅជារដ្ឋឯកបកក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចថាការរំលាយគណៈបកសង្គ្រោះជាតិគឺជាមធ្យោបាយតែមួយគត់ក្នុងការធានាដំណើរការលទ្ធិប្រជាធិបតេយ្យឲ្យកាន់តែល្អប្រសើរឡើងបាទលោកមួងណារ៉េតរាយការណ៍ជុំវិញរឿងនេះក្រុមតំណាងរាស្ត្រនៃសភាអាស៊ានដើម្បីសិទ្ធិមនុស្សចាត់ទុករដ្ឋាភិបាលលោកហ៊ុនសែនថាជារដ្ឋាភិបាលមិនចេះអៀនខ្មាសសោះដែលហ៊ានប៉ុនប៉ងរំលាយគណៈបកប្រឆាំងតែមួយគត់ដែលមានអាសនៈនៅក្នុងរដ្ឋសភាដោយចាប់ផ្ដើមពីការចោទប្រកាន់លោកកឹមសុខាដែលជាប្រធានគណៈបកប្រឆាំងមួយនេះប្រធានក្រុមតំណាងរាស្ត្រនៃសភាអាស៊ានដើម្បីសិទ្ធិមនុស្សនិងជាសមាជិកសភាម៉ាឡេស៊ីលោក Charles Santiago ចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី13ខែតុលានេះដោយចាត់ទុកការចាប់ខ្លួនលោកកឹមសុខានិងចោទប្រកាន់ពីបទក្បត់ជាតិថាជាការបង្ហាញឲ្យឃើញច្បាស់ពីចេតនារបស់រដ្ឋាភិបាលលោកហ៊ុនសែនក្នុងការកម្ចាត់គណៈបកសង្គ្រោះជាតិទោះក្នុងតម្លៃណាក៏ដោយសេចក្តីថ្លែងការណ៍របស់ក្រុមតំណាងរាស្ត្រនៃសភាអាស៊ាននេះចេញមួយថ្ងៃក្រោយគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាដែលមានតែតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាចូលប្រជុំព្រោះតំណាងរាស្ត្រគណៈបកប្រឆាំងធ្វើពហិការបានប្រញាប់ប្រញាល់បញ្ជូនសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ចំនួន4ទៅគណៈកម្មាធិការជំនាញរដ្ឋសភាសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ចំនួន4នោះគឺដើម្បីដកហូតអាសនៈបកប្រឆាំងបើគណៈបកនេះត្រូវបានរំលាយចោលនិងយកអាសនៈទាំងអស់នេះទៅចែកគ្នាជាមួយគណៈបកដទៃទៀតប្រសិនបើគណៈបកប្រឆាំងត្រូវបានរំលាយដោយប៉ងមែននោះលោក Charles Santiago ចាត់ទុកការប៉ុនប៉ងយកអាសនៈទាំង55របស់តំណាងរាស្ត្រមកពីខាងគណៈបកសង្គ្រោះជាតិដែលប្រជាពលរដ្ឋខ្មែរម្ចាស់ឆ្នោតជាង 44% ឬស្មើនឹង73,000,000បានបោះឆ្នោតគាំទ្រគណៈបកនេះកាលពីក្នុងការបោះឆ្នោតជាតិឆ្នាំ2013កន្លងទៅនោះថាជាការទះកំភ្លៀងប្រជាពលរដ្ឋខ្មែរទាំងនោះលោក Charles Santiago ថ្លែងបន្ថែមទៀតថាការប៉ុនប៉ងរបស់រដ្ឋាភិបាលកម្ពុជាបែបនេះគឺជាការរំលោភសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋខ្មែរក្នុងការជ្រើសរើសមេដឹកនាំរបស់ខ្លួនតាមឆន្ទៈពិតប្រាកដនិងដោយសេរីលោក Charles Santiago ថ្លែងបន្តថាចំណាត់ការស្នើសុំធ្វើវិសោធនកម្មថ្មីៗនេះគឺជាចេតនាដែលមិនចេះអៀនខ្មាស់ព្រោះគណៈបកកាន់អំណាចកំពុងតែប៉ុនប៉ងយកការអនុវត្តច្បាប់មកបិទបាំងចំណាត់ការខ្វះប្រជាធិបតេយ្យរបស់ខ្លួនលោកលើកឡើងបន្តទៀតថាគណៈបកប្រជាជនកម្ពុជាកំពុងតែចង់បង្ហាញឲ្យឃើញថាប្រទេសកម្ពុជាជាប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកក៏ប៉ុន្តែគំនិតស្មានថាមាននរណាគេល្ងង់ជឿពួកគាត់នោះឲ្យសោះលោកបានបញ្ជាក់ទៀតថាបើគណៈបកសង្គ្រោះជាតិត្រូវរំលាយមែនប្រទេសកម្ពុជានឹងក្លាយជារដ្ឋឯកបកយ៉ាងពិតប្រាកដសេចក្តីថ្លែងការណ៍របស់ក្រុមតំណាងរាស្ត្រនៃសភាអាស៊ានដើម្បីសិទ្ធិមនុស្សនេះស្របគ្នាទៅនឹងសេចក្តីថ្លែងការណ៍របស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រី Rona Smith ដែលបានចេញកាលពីថ្ងៃទី12ខែតុលាពីទីក្រុងហ្សឺណែវប្រទេសស្វីសដែរអ្នកស្រី Rona Smith បានរំលឹកឲ្យរដ្ឋាភិបាលកម្ពុជាគោរពស្មារតីនៃគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាហើយបានដាស់តឿនទៀតថារដ្ឋធម្មនុញ្ញកម្ពុជាបានតាក់តែងឡើងដើម្បីការពារកុំឲ្យប្រទេសនេះធ្លាក់ចូលទៅក្នុងរបបគ្រប់គ្រងដោយឯកបកអ្នកស្រី Rona Smith ក៏បានចាត់ទុករដ្ឋាភិបាលកម្ពុជាថាកំពុងយកនីតិរដ្ឋមកធ្វើជាលបលែដើម្បីជាលេះបិទបាំងបន្លំការបង្ក្រាបសម្លេងបកប្រឆាំងបើទោះជាយ៉ាងនេះក្តីមន្ត្រីគណៈបកកណ្ដាលអំណាចមិនខ្វល់ខ្វាយទៅនឹងការរំលោភច្បាប់នេះទេនឹងមានតែបន់ឲ្យគណៈបកសង្គ្រោះជាតិរលាយឆាប់មន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកសេចក្តីថ្លែងការណ៍ទាំងឡាយណាដែលប្រឆាំងទៅនឹងរដ្ឋាភិបាលកម្ពុជាថាជាការជ្រៀតជ្រែកចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់រដ្ឋអធិបតេយ្យរបស់កម្ពុជានៅក្នុងសារតាមប្រព័ន្ធ Telegram នៅថ្ងៃទី13ខែតុលានេះលោកសុកអេសានលើកឡើងថាក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃ23តុលាឆ្នាំ1991កម្ពុជាបានក្លាយទៅជារដ្ឋឯករាជ្យនិងអធិបតេយ្យស្មើសិទ្ធិនិងស្មើសេរីភាពជាមួយបណ្ដាប្រទេសនៅលើពិភពលោកលោករំលឹកថាប្រវត្តិសាស្ត្របានបង្ហាញច្បាស់ហើយថានៅពេលណាមានការលូកដៃពីបរទេសនោះមិនអាចដោះស្រាយបញ្ហាបានឡើយលោកសុកអេសានអះអាងថាប្រជាធិបតេយ្យនៅកម្ពុជាកាន់តែត្រូវបានពង្រឹងទៅវិញទេដែលចាត់ការគណៈបកសង្គ្រោះជាតិដូច្នេះលោកថាការអនុវត្តច្បាប់នេះគឺជាមធ្យោបាយតែមួយគត់នៅក្នុងការធានាដំណើរការលទ្ធិប្រជាធិបតេយ្យឲ្យកាន់តែល្អប្រសើរឡើងអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថ្លែងប្រាប់អាស៊ីសេរីថ្មីៗនេះថាប្រជាពលរដ្ឋខ្មែរដែលបោះឆ្នោតគាំទ្រគណៈបកសង្គ្រោះជាតិជាង3លាននាក់
និងមិនអាចនៅស្ងៀមឲ្យគណៈបកកាន់អំណាចធ្វើបាបតាមតែអំពើចិត្តបែបនេះនោះទេលោកថាកាលណាទឹកចូលដល់ច្រមុះមនុស្សនឹងត្រូវប្រវេប្រវាដោយមិនសុខចិត្តឲ្យមេដឹកនាំប្រជាការធ្វើអ្វីតាមតែអំពើចិត្តដែលនាំឲ្យកម្ពុជាធ្លាក់ចូលទៅក្នុងអតីតកាលដ៏ខ្មៅងងឹតវិញនោះទេលោកឆាវសាន់ទីយ៉ាហ្គោជាចុងក្រោយបានលើកឡើងថាជាការខុសស្រឡះបណ្ណាំគ្នាយល់ថាស្ថានភាពអាប់អួរដូចពេលបច្ចុប្បន្ននេះអាចនាំឲ្យការបោះឆ្នោតជាតិមួយដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌បាននោះលោកស្នើឲ្យសហគមន៍អន្តរជាតិបន្តគាំទ្រកម្ពុជាតែក្នុងករណីដែលរដ្ឋាភិបាល